ធ្វើវីដេអូរឿងថ្ងៃនេះណាបងប្អូនខ្ញុំមិនសូវបានចង់បានលុយបានកាក់ប្រហែលទេដោយសារតែរឿងលុយកាក់នឹងរកលុយតាម Facebook នឹងវាពិបាកពេកបាទវាពិបាកពេកទៅក៏ខ្ញុំដូចជាមិនសូវចង់បានទេហើយក៏ចង់ដើម្បីឲ្យបងប្អូនស្គាល់បងប្អូនបងប្អូនស្គាល់ហើយក៏ធ្វើមកក៏មិនមានណានឹងមើលទៀតអូកម្មយ៉ាប់យ៉ាប់យូរតែមែនទេហើយមិនយ៉ាប់ research ទេធ្វើមកមានណាមើលទៀតសូនហើយយ៉ាងចេះនេះបាទខ្ញុំសង្ឃឹមតទៅមុខថ្ងៃខាងមុខនេះសង្ឃឹមតែបងប្អូននឹងជួយមើលផងកុំអោយកុំសូវអូសម្លងពេកបងប្អូនឡើយខ្ញុំបានគេស្គាល់មុខខ្លះបងទៅណាមកណៃទៅមានគេស្គាល់មិនគេហៅអីខ្លះទៅក៏មួយយ៉ាងដែរបងប្អូនរឿងលុយរឿងកាក់នេះវាមិនសូវសង្ឃឹមបានទេបាទដោយសារតែវីដេអូខ្ញុំក៏សូវមានគុណភាពដែរខ្ញុំដឹងខ្លួនឯងថាវីដេអូវាមិនសូវមានគុណភាពដូចគេឯងទេហើយខ្ញុំក៏មានពេលវេលាដែលដល់លេងដល់ចូលលេងផ្ទះបងប្អូនហើយណាមួយខ្ញុំលេងមុនដំបូងខ្ញុំលេងចោះលេងឡើងក៏ធ្វើរៀលនោះបងប្អូនធ្វើរៀលក៏ជប់អស់ធ្វើរៀលเพจទី1ក៏ជាប់កាត់លឿងเพจទី2ក៏ជាប់កាត់លឿងឥឡូវនេះខ្ញុំបាត់លេងឈប់ធ្វើរៀលហើយបងប្អូនខ្ញុំថតវីដេអូវិញម្ដងបាទនិយាយទៅនិយាយមកក៏ឥឡូវចូលមករឿងយើងវិញបងប្អូនរឿងចេមត្រីនេះហើយត្រីរបស់យើងថ្ងៃទី3ហើយបងប្អូនថ្ងៃទី3ខែ6ឆ្នាំ2025បាទឥឡូវត្រីយើងធំហើយបាន37ថ្ងៃហើយបាទ37 38ថ្ងៃបាទតង់ថ្ងៃដាក់រួមតង់ថ្ងៃដាក់ផងបងប្អូននេះនិយាយចេះតែដិតត្រីយើងក៏ធំហើយបាទសង្ឃឹមថាបងប្អូនចូលចិត្តបាទការចេមត្រីរបស់ខ្ញុំនេះខ្ញុំមួយថ្ងៃណាក៏ទៅក៏សង្ឃឹមថាក្នុងអានេះមិនមែនបោះខ្លួនឯងទេបាទមិនមែនត្រូវខ្លួនឯងទេជួយចិញ្ចឹមគេទេបាទមករៀនទៅចិញ្ចឹមខ្លួនឯងមិនចាំមើលតទៅមុខទៀតបានដើមទុនណាការចិញ្ចឹមត្រីរបស់ខ្ញុំក៏មានក្តីសម័យមកយូរហើយបាទមានក្តីសម័យមកពីតាំងពី10ឆ្នាំមុនជាង10ឆ្នាំមុនបងប្អូននិយាយត្រឡប់និយាយចេះតែខុសរហូតបាទអញ្ចឹងស្រាយផងបងប្អូនការចិញ្ចឹមត្រីរបស់ខ្ញុំក៏ជាងមានក្តីសម័យមកជាង10ឆ្នាំមុនបាទចឹងហើយក៏សង្ឃឹមថាតទៅមុខទៀតនឹងបានសម្រេចក្តីបំណងបងប្រាថ្នារបស់ខ្ញុំណាបន្តទៅមុខទៀតចាំមើលចូលឆ្នាំហើយបែបចូលឆ្នាំនឹងធ្វើបោះខ្លួនឯងប៉ុន្តែខ្ញុំបាននេះទេបងប្អូនខ្ញុំកាយប្រហែលជាកាយស្រះកាយដាក់ស្រះម្ដងទៅបាទហើយក៏សូមបងប្អូនជួយគ្រប់គ្រងផងបាទជួយមើលជួយអីផងហើយទៅថៃ UK យូរឆ្នាំហើយទៅថៃមក20ឆ្នាំជាងហើយរលុយចិញ្ចឹមត្រីក៏មិនសម័យដែលបានប៉ងទុកជា UK យូរឆ្នាំមកហើយវាមិនបានសម្រេចហើយថែមទាំងបែកបាក់គ្រួសារទៀតដោយសារតែយើងមានកំណត់តែមួយបាទយើងមានកំណត់តែយើងចង់ធ្វើតែម្នាក់ឯងតែពេលគេមិនចង់ធ្វើទៅក៏យើងសម្រេចចិត្តតែបែកបាក់គ្នាទៅចាស់បើយើងនៅជុំគ្នាក៏វាមិនមានផលប្រយោជន៍អីវាមិនមែនថាគេមិនល្អទេគេបែកបាក់គ្នាក៏គេក៏ល្អយើងក៏ល្អគេក៏អាក្រក់យើងក៏អាក្រក់វាមានផលល្អផលអាក្រក់រៀងខ្លួនហ្នឹងក៏សម្រេចចិត្តតែចេះផ្លូវគ្នាដល់ទៅគេក៏ទៅខាងគេទៅយើងក៏មកខាងយើងទៅតាមទៅបងប្អូនធ្វើមិនទេបើយើងអស់និស័យហើយយើងត្រូវតែបែកតាមនឹងស្រែតាមនឹងប្រុសទេបងប្អូនមិនណាចង់បែកបាក់គ្រួសារមិនណាចង់បែកបាក់ប្រពន្ធកូនទេប៉ុន្តែអត់មានជំរឿហ្នឹងហើយអត់មានជំរឿក៏យើងក៏បង្ខំចិត្តបែកដោយទាំងក្តីអាល័យមិនដឹងធ្វើម៉េចបើយើងអញ្ចឹងទៅហើយតាមដំណើរទៅបងប្អូនហើយឥឡូវងាកមករឿងយើងវិញបងប្អូនការចិញ្ចឹមត្រីរបស់ខ្ញុំនេះក៏បានរយៈពេល37ថ្ងៃហើយដែរហើយក៏ថា3ខែគេនឹងប្រមូលផលប៉ុន្តែចាំមើលតទៅមុខទៀតបងប្អូនចាំមើល3ខែនឹងបានប្រមូលផលឬក៏អត់ចាំទស្សនាតាមដានទស្សនាបន្តរហូតដល់ចាប់ផងបងប្អូននឹងហើយជួយជំរុញជាកម្លាំងចិត្តដល់ខ្ញុំផងបាទហើយជាបន្ទាប់ក៏សូមអរគុណបងពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានមើលតាមដានស្ដាប់ទាំងអស់គ្នាបាទអរគុណច្រើននៅវីដេអូយើងគេអំណរទីបញ្ចប់ហើយនៅបន្តិចទៀតបាទអានេះមកស្រះតាវាបាទមកអាងតាវាធំខ្ញុំមិនលេខចាប់បានប្រហែលជា400-500ក្បាលដែរ400-500ក្បាលក៏យកមកដាក់អាងតែមួយវាធំខុសគ្នាបងប្អូនបាទជាបន្តក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានជួយតាមដានស្ដាប់ក៏ដូចជាតាមដានមើលវីដេអូរបស់ខ្ញុំផងដែរបាទអរគុណ